បើកំពុងតែមានអាការៈឈឺចង្កេះជង្គង់ឈឺបោះដៃផុតចុករយស្ពឹកសពុនស្ពឹកមួយចំហៀងខ្លួនឬមួយកំណាត់ខ្លួនចុះក្រោមស្ពឹកកំពេះគូតកំភួនជើងកំភ្លៅដៅក្រហាយស្រគាខ្មងជើងឈឺហើមតាមសន្លាក់ទឹកដក់ក្នុងសន្លាក់រលាកសន្លាក់ហើមសន្លាក់ធ្វើឲ្យសន្លាក់ពិបាកនៅក្នុងការធ្វើចលនាការដើរដេកឈរអង្គុយឈឺកដៃឈឺកជើងឈឺហើមសន្លាក់មេជើងក្តៅក្រហាយបាតជើងប្រសិនបើមានអាការៈខាងលើនោះបញ្ជាក់ថាលោកអ្នកកំពុងតែមានបញ្ហាគៀបសរសៃឆ្អឹងខ្នងឈឺសន្លាក់រ៉ាំរ៉ៃនិងបញ្ហាលើសជាតិអាស៊ីតហើយសូមកុំបន្តទុកជំងឺទាំងអស់នេះក្លាយទៅជាជំងឺរ៉ាំរ៉ៃប្រចាំកាយពិបាកនៅក្នុងការព្យាបាលសូមធ្វើការជ្រើសរើសសុទ្ធធម្មជាតិ5សង្តាដែលនាំចូលពីប្រទេសបារាំងជាប្រភេទឱសថធម្មជាតិងាយស្រួលក្នុងការប្រើប្រាស់មួយថ្ងៃប្រើ2ដងព្រឹកមួយគ្រាប់ល្ងាចមួយគ្រាប់ប្រើត្រឹមតែរយៈពេល3ថ្ងៃទៅមួយសប្តាហ៍ធានាបានផល ខ្ញុំបានប្រើហើយរយៈពេលតែ2ថ្ងៃគឺមានគុណភាពយ៉ាងល្អឥតខ្ចោះសម្រាប់សុខភាពរបស់ខ្ញុំ សន្លាក់សរសៃនិងលើសអាស៊ីតគឺងាកមកប្រើហាសង្តានេះទៅប្រកាសជាមិនខុសបំណងនោះទេ ជាទៅលើបញ្ហាសន្លាក់ឈឺដៃឈឺជើងហ្នឹងជើងញ៉ាំដៃញ៉ាំជើងគឺជាគឺបាត់មក ប្រើហើយស្រួលដើរទៅបាត់ឈឺដៃឈឺជើងឆ្លាស់ ធ្វើការបានស្រួល មុនខ្ញុំឡើងជាតិអាស៊ីតឈឺជង្គង់ឈឺកលាក់ដៃកលាក់ជើងចេះតែហើមរស់នៅពេលត្រោកនោមក៏ពិបាកចូលទុកទឹកក៏ពិបាកតាប់ពីលេបនឹងមកឲ្យបានជាងជាយកមែនតែលេងកលាក់ដៃលេងដើរដូចបានសប់បានវែងដូចលេងអីដល់ ឈឺខ្ញុំងើបអត់រួចទេខ្ញុំលូតជង្គង់ឡើងងើបស្ពឹកដៃស្ពឹកជើងចង្កេះអីខ្ញុំឈឺទាំងអស់ឥឡូវខ្ញុំបានប្រើថ្នាំនេះគឺជាពិតប្រាកដរបស់គេមែនសូមបងប្អូនយកថ្នាំនេះប្រើចោះ។